រាជទូតក៏នាំរាជសារទៅដល់ក្រុងអយុធ្យាព្រះបាទជនកបានថ្វាយដំណឹងដល់ព្រះបាទទសរថថាព្រះរាជបុត្ររបស់ទ្រង់គឺព្រះរាមៈអាចយុទ្ធធ្នូរបស់ព្រះសេវៈបានហើយទៅរៀបអភិសេកជាមួយនឹងនាងសីតាបុត្រីរបស់ព្រះអង្គព្រះបាទទសរថរួមទាំងមហេសីព្រមទាំងបុត្រារបស់ទ្រង់គឺព្រះភារតៈនិងសត្រុខណៈព្រមទាំងរាជបុរពាទាំងឡាយក៏បានទៅដល់ទីនោះពិធីអភិសេករបស់ព្រះរាមៈនិងព្រះនាងសីតាត្រូវបានប្រារព្ធឡើងយ៉ាងអធិកអធមបំផុតហើយអភិវភាបុត្រាទាំង3ផ្សេងទៀតរបស់ព្រះបាទទសរថក៏ត្រូវបានធ្វើឡើងផងដែរគឺព្រះភារតៈជាមួយព្រះនាងមន្តវីព្រះលក្ស្មណៈជាមួយនឹងព្រះនាងឧរមិលៈឯព្រះសត្រុខណៈជាមួយព្រះនាងស្រុតកិរតិពេលធ្វើដំណើរត្រឡប់ទៅក្រុងអយុធ្យាវិញក៏មានព្យុះដ៏ធំសម្បើមមួយស្រាប់តែលេចមហាព្រាហ្មណ៍មួយគឺបរសុរាមព្រាហ្មណ៍នេះខ្លាំងណាស់បានយកឈ្នះលើក្សត្រទាំងឡាយនិងធ្វើដំណើរជុំវិញផែនដី21ជុំព្រាហ្មណ៍នេះបានជួបនឹងព្រះរាមៈដែលអាចលើកធ្នូរបស់គាត់ដោយស្រួលនិងយុទ្ធធ្នូដោយងាយដោយដឹងថាព្រះរាមៈមិនមែនជាមនុស្សធម្មតាបរសុរាមក៏សំទោសព្រះរាមៈហើយវិលទៅកាន់ភ្នំហិមាឡាយវិញដើម្បីទៅសុំសិលបន្តទៀតមិនយូរប៉ុន្មានព្រះបាទទសរថក៏មានរិទ្ធិមំណងចង់លើកព្រះរាមៈជាស្ដេចដោយហេតុថាទ្រង់មានប្រជញ្ញច្រើនទៅហើយទើបទ្រង់លើករាជបុត្រនេះឲ្យសោយរាជទ្រង់បានកោះហៅរាជបុត្រទាំងអស់រួមទាំងក្រុមមន្ត្រីផងហើយប្រកាសថាយើងចាស់ណាស់ទៅហើយយើងចង់លើកព្រះរាមៈឲ្យឡើងសោយរាជតែអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចដែរអ្នកគ្រប់គ្នាពិតជារីករាយណាស់ពេលបានលើកបែបនេះព្រះរាមៈគឺជាក្សត្រដែលគេស្រឡាញ់គ្រប់គ្នានៅអាណាចក្រទាំងមូលពួកគេក៏ស្រែកព្រមគ្នាថាពួកទូបង្គំឯកភាពបើអញ្ចឹងឆាប់រៀបចំពិធីឡើងសោរីព្រាមទៅដំណឹងស្ដីពីការឡើងសោរីរបស់ព្រះរាមៈក៏ផ្សព្វផ្សាយពេញក្រុងយុធ្យាហើយក៏មានសេចក្តីសារតផងដែរអ្នករាល់គ្នាក្នុងព្រះបរមរាជវាំងក៏រីករាយផងពេលណាដែលពិធីឡើងសោរីត្រូវបានធ្វើឡើងថ្លែងពីព្រះនាងកៃកយៈមាតារបស់ព្រះភារតៈមានស្ត្រីបម្រើចំណាស់ម្នាក់ឈ្មោះមន្ថរៈពេលអ្នកបម្រើនេះបានឮបែបនេះហើយក៏ប្រញាប់ទៅទូលពិតព្រះនាងកៃកយៈថាតើព្រះនាងបានដឹងរឿងអីឬអត់ព្រះរាមៈនឹងត្រូវបានឡើងធ្វើជាស្ដេចហើយព្រះនាងកៃកយៈឆ្លើយតបទៅវិញនោះគឺជាដំណឹងល្អតើព្រះរាមៈជាបុត្រច្បងទ្រង់ជាក្សត្រល្អនិងមានសេចក្តីក្លាហានផងមនុស្សគ្រប់គ្នាស្រឡាញ់ទ្រង់ណាស់ទ្រង់នឹងក្លាយទៅជាក្សត្រដ៏ល្អជាក់ជាមិនខានចំណែកឯយាយមន្ថរៈក៏កំហកទៅវិញថាព្រះនាងចង់មានន័យថាម៉េចតើព្រះនាងដឹងខ្លួនឬទេរាជព្រះនាងកៃកយៈក៏ភ្ញាក់ថាថាម៉េចមានអីទាស់ខុសទៅពេលនោះយាយមន្ថរៈក៏បានបន្តថាមានអីខុសព្រះនាងសាក់គិតមើលថានឹងមានរឿងអ្វីកើតឡើងចំពោះព្រះភារតៈនិងព្រះនាងពេលដែលព្រះរាមៈឡើងសោយរាជតើព្រះនាងប្រកាសទេថាព្រះអង្គនឹងបំបោបងព្រះភារតៈនិងព្រះនាងទៅនគរផ្សេងនោះពេលនោះព្រះនាងកៃកយៈក៏បានឆ្លើយតបទៅថាព្រះរាមៈប្រកាសជាមិនធ្វើបែបនេះទេរីឯយាយមន្ថរៈក៏បានញុះញង់បន្ថែមទៀតថាចូលស្ដាប់ទូបង្គំណាម្ចាស់ក្សត្រីកៃកយៈបើព្រះនាងចង់ការពារសុវត្ថិភាពរបស់ព្រះភារតៈនិងចង់ឲ្យទ្រង់ឡើងសោយរាជ្យវិញនោះព្រះនាងកៃកយៈក៏ភ្ញាក់ថាថាម៉េចរីឯយាយមន្ថរៈក៏បានបន្តទៀតថាតើព្រះនាងនៅចាំទេថាកាលមួយនោះព្រះនាងបានជួយព្យាបាលរបួសនិងសង្គ្រោះជីវិតព្រះបាទទសរថគ្រាដែលទ្រង់រងរបួសក្នុងសង្គ្រាមជាមួយពួកទេវៈនិងអសុរៈព្រះនាងបានតបថាមែនហើយហើយយាយមន្ថរៈក៏បានញុះញង់បន្ថែមទៀតថាហើយនៅពេលទ្រង់ដឹងប្រកាយវិញទ្រង់បានថ្វាយព្រះនាងនៅពាក្យសន្យាពីរប្រការនាងកៃកយៈក៏នឹកឃើញហើយពោលថាត្រូវហើយយើងបានប្រាប់ថាយើងនឹងសុំនៅពេលដែលយើងត្រូវការរាជយីមន្ថរៈក៏បានបន្ថែមទៀតយ៉ាងដូចនេះថាត្រឹមត្រូវឥឡូវនេះដល់ពេលដែលព្រះនាងត្រូវរំលឹកនៅពាក្យសន្យារបស់ទ្រង់ហើយរីឯព្រះនាងកៃកយៈក៏បានសួរបន្ថែមថាតើយើងគួរសុំអ្វីទៅពេលនោះយីមន្ថរៈក៏បានបញ្ជាក់ថាចូលប្រាប់ព្រះបាទទសរថថាព្រះនាងចង់ឲ្យព្រះភារតៈឡើងសោយរាជ្យហើយនិរទេសព្រះរាមៈទៅព្រៃរយៈពេល14ឆ្នាំយីមន្ថរៈបានចាក់រុកបន្ថែមហើយទីបំផុតយីនេះក៏បានធ្វើឲ្យព្រះនាងកៃកយៈលងទៅតាមកំណត់របស់គាត់តែម្ដងបើក៏បានតាមដាននឹងរឿង
រមាយណៈភាគទី3នេះហើយខ្ញុំអត់មានសំណួរចំនួន5ដើម្បីចោទសួរហើយក៏ទុកជាការរំលឹកមេរៀនផងដែរសំណួរទី1ហេតុអ្វីបានជាព្រះបាទទសរថចង់លើកព្រះរាមៈឲ្យទទួលរាជសម្បត្តិ2តើស្ត្រីបំរើរបស់ព្រះនាងកៃកេយៈឈ្មោះអ្វីហើយព្រះនាងកៃកេយៈសប្បាយប្រតិតឬទេនៅពេលដឹងថាព្រះរាមៈគ្រងនឹងឡើងសោយរាជ្យ3ស្ត្រីបំរើរបស់ព្រះនាងកៃកេយៈបាននិយាយអ្វីខ្លះប្រសិនបើព្រះរាមៈឡើងសោយរាជ្យ4តើស្ត្រីបំរើនោះបានរំលឹកព្រះនាងកៃកេយៈអំពីរឿងអ្វី5តើពាក្យសន្យាអ្វីដែលស្ត្រីបំរើនេះចង់ឲ្យព្រះនាងកៃកេយៈសុំពីព្រះបាទទសរថ